time is money ពេលវេលាគឺជាមាសប្រាក់ time will show who is right ពេលវេលានឹងបង្ហាញថាអ្នកណាល្អឬត្រឹមត្រូវ time and tide wait for no man ពេលវេលានឹងខ្សែទឹកមិនរងចាំនរណាម្នាក់ឡើយ time lost cannot be found again ពេលវេលាដែលបាត់បង់មិនអាចទាញត្រឡប់ថយក្រោយបានឡើយ so don't waste your time ដូច្នេះសូមកុំខ្ជិលខ្ជាយពេលវេលា time is money ពេលវេលាគឺជាមាសប្រាក់ time will show who is right ពេលវេលានឹងបង្ហាញថានរណាម្នាក់ល្អនរណាត្រឹមត្រូវ time and tide wait for no man ពេលវេលានឹងខ្សែទឹកមិនរងចាំនរណាម្នាក់ឡើយ time lost cannot be found again ពេលវេលាដែលបាត់បង់ទៅហើយមិនអាចទាញត្រឡប់ថយក្រោយបានឡើយ so don't waste your time ដូច្នេះសូមកុំខ្ជិលខ្ជាយពេលវេលា